បងប្អូនថ្ងៃនេះមកអួត play snake ទៀតហ្នឹងបងប្អូនអើយបាត់ធ្លះបាត់ណាបេះអស់ខំថាមកអួត play snake បាត់ធ្លះបាត់ណាបេះ snake អស់ សួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកអេតអាអាអូតពីស្នែកពុកម៉ែបងប្អូនទៅតាមពិតណាចូលទៅស្មានតែ play snake នៅពុកម៉ែបងប្អូនចង់បញ្ចប់ឡើង play snake ថ្ងៃនេះបេះ play snake ពីរដងពុកម៉ែបងប្អូនប្តីខ្ញុំពីព្រឹកគាត់បេះស្លឲ្យកូនហូបណាឆាពងទាដល់ពេលថ្ងៃត្រង់មកខ្ញុំមកពីប្រជុំថាចូលរកបេះមកសម្រាប់បុកហូបពុកម៉ែបងប្អូនតែចូលទៅឡើងចិត្តអត់បានស្នែកពុកម៉ែបងប្អូនបានមួយដៃមកដល់ក៏យើងចាប់ជែងបុកស្នែកហូបបាយថ្ងៃត្រង់ណាពុកម៉ែបងប្អូនដោយសារយើងមកពីប្រជុំក៏អត់មានអីហូបបាយទេឆាពងទាពីព្រឹកកណូនតិចក៏បានទេបានទេនឹកឃើញទៅមានផ្លែស្នែងចេះទិញត្រីអាំងហូបមើលឆ្ងាញ់បាទពេលជាឆ្ងាញ់ដល់ពេលយកមកហូបបងប្អូនអើយចុះត្រូវគ្នាយ៉ាងណាត្រីអាំងត្រីដេងអាំងណាបងប្អូនបើថាត្រីដេងអាំងក្តៅក្តៅតិចមិននឹងឆ្ងាញ់ប្រហែលប៉ុណ្ណាទេបងប្អូនប៉ុន្តែបងខ្ញុំគិតមានអាត្រីឆ្អិនស្រេចខ្ញុំយកឲ្យឆ្អិនបានយកឲ្យឆាវមកអាំងទេភាសាយើងឃ្លានខ្លាំងត្រឹមអត់បានប្តីខំឲ្យប្តីកាត់ភ្លើងដែរប៉ុន្តែយើងមានអាឆ្អិនហើយគឺយើងយកឆ្អិនមកហូបបងប្អូននេះមកមើលពេលប្លុកយើងហូបបាយបងប្អូនអឺមុនដំបូងហូបនឹងស្លាបព្រាដែរបងប្អូនតែហូបស្លាបព្រាវាអត់ស្រួលដូចយើងហូបដៃទេបងប្អូនកំគេប្រកាន់ហើយបងប្អូនធ្វើម៉េចបើយើងអ្នកស្រីចកាអញ្ចឹងហូបដៃអញ្ចឹងឆ្ងាញ់ជាងបងប្អូនយើងចាប់បេះត្រីមកបន្ទាប់ជាមួយនឹងសណ្ដែកបុកសណ្ដែកមកបងប្អូនម្រាម5ញាត់ចូលទាំង5មាត់ខ្ញុំបងប្អូនញាត់ដាក់ម្ដងម៉ាត់ម្ដងម៉ាត់មួយឆ្ងាញ់កូនស្រីខ្ញុំវារំខានដែរបងប្អូនដោយសារវាចង់ចូលកាមេរ៉ាខ្ញុំអត់អោយចូលក៏វាញិញក់ញិញក់ថាបុកល្ហុងនេះនឹងត្រីអាបុកល្ហុងអាបុកស្នែកត្រីអាំងនេះពិតជាឆ្ងាញ់ណាស់បងប្អូនបើថាមានល្ហុងដាក់លាយតិចតិចពេលឆ្ងាញ់ប៉ុណ្ណាទេបងប្អូនដោយសារខ្ញុំបានទៅចកាទៅអត់បានបេះទេល្ហុងមកបុកហូបណាបងប្អូនក៏យើងក៏បុកជាស្នែកសុតលាយត្រប់តិចតួចក៏ឆ្ងាញ់របស់គេដែរបងប្អូនទៅឆ្ងាញ់វាមកយើងអាចទទួលយកបានណាសម្រាប់អ្នកស្រុកស្រីចកាអញ្ចឹងឆ្ងាញ់ប៉ុណ្ណេងទៅខ្ញុំក៏មានច្រើនទេអរគុណ។